ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា ទឡការផ្ដំទៀតទោសកិត្តកសម្រាប់លោកកែមលីដាក់ពន្ធនាគារអស់មួយជីវិតនិងបន្តស្វែងរកជនពាក់ព័ន្ធផ្សេងទៀតក្រសួងហត្ថលេខាបញ្ជាក់ថាការជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំបកប្រឆាំងធ្វើឡើងខុសលក្ខន្តិកៈគណៈបកភេរវកម្មនៅទីក្រុងឡុងប៉ូលីសសង្ស័យថាអាចជាប់ពាក់ព័ន្ធនឹងក្រុមអ៊ីស្លាមជ្រុលនិយមយន្តហោះចម្បាំងរ៉ាហ្វាលរបស់បារាំងកំពុងតាក់ទាញចំណាប់អារម្មណ៍របស់ម៉ាឡេស៊ី សាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី21ខែមិនិនានេះបានប្រកាសសាលក្រមផ្ដំទាទោសឈ្មោះអឺតអាងឬឈ្មោះជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតក្នុងនោះជួបសម្លាប់ត្រូវបានចាត់ប្រកាសពីបទល្មើសរួមមានកាន់កាប់អាវុធខុសច្បាប់និងឃាតកម្មកិត្តិយសជំនន់ក្នុងសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគសង្គមនិងនយោបាយកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016មេធាវីជួបសម្លាប់ បានអះអាងថាតុលាការបានសម្រេចបំបែកសំណុំរឿងដើម្បីស៊ើបអង្កេតមនុស្សពីរនាក់ទៀតដែលជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងឃាតកម្មនេះដែរយើងស្ដាប់អេងគីមហុង បន្ទាប់ពីត្រូវបានផ្ដំទាទោសដាក់ពន្ធនាគារអស់មួយជីវិតសាលាដំបងរាជធានីភ្នំពេញបានបង្កប់ឲ្យអឺតអាងឬជួបសម្លាប់ប្តឹងជំទាស់នឹងសេចក្តីសម្រេចទៅកាន់តុលាការឧទ្ធរក្នុងរយៈពេល1ខែគិតចាប់ពីថ្ងៃប្រកាសសាលក្រមនេះមេធាវីជួបសម្លាប់លោកយងផានិតបានថ្លែងប្រាប់អ្នកកាសែតថាលោកនិងពិភាក្សាជាមួយជួបសម្លាប់ក្នុងការប្តឹងជំទាស់ទៅឧទ្ធរលោកមេធាវីមិនបានឆ្លើយចំសំណួរថាទទួលយកបានឬមិនទទួលយកបាននោះទេចំពោះការប្រ
បាទតាមលោកមេធាវីយងផានិតតុលាការបានបំបីសំណុំរឿងស៊ើបអង្កេតទៅលើមនុស្សពីរនាក់ផ្សេងទៀតដែលជាប់ពាក់ព័ន្ធកិច្ចកម្មសម្រាប់លោកបណ្ឌិតកែមលីនេះដែរនោះគឺអ្នកផ្ដាល់អាវុធនិងអ្នកទៀតនាំជួបសម្រាប់ឲ្យស្គាល់លោកកែមលីសូមបញ្ជាក់ថាជួបសម្រាប់ក៏បានបង្ហាញវត្តមាននៅក្នុងបន្ទប់សវនាការដើម្បីស្ដាប់សារក្រមដែលជាសេចក្តីសម្រេចចុងក្រោយរបស់សាលាដំបងរាជធានីភ្នំពេញនេះដែរ ការប្រកាសសារក្រមនេះធ្វើឡើងបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញបើកការជំនុំជម្រះគិតកម្មលើលោកកែមលីកាលពីថ្ងៃទី1មីនាកាលនោះអឺតអាងអះអាងតាំងពីដើមរហូតដល់ចាប់ថាលោកមានឈ្មោះជួបសម្លាប់កើតនៅបន្ទាយមានជ័យជាកូនកំព្រាគ្មានប្រពន្ធកូននិងរក្សាចម្លើយសារភាពថាពិតជាគិតកោបានបាញ់សម្លាប់លោកមនិតកែមលីកាលពីថ្ងៃទី10កក្កដាឆ្នាំ2006នៅហាងស្តាមាតក្នុងស្ថានីយ៍កាតិចស្តុកបូកគោរាជធានីភ្នំពេញ ជួបសម្រាប់រៀបរាប់ថាការសម្រាប់លោកកែមលីគឺដោយសារគំនុំខឹងលោកកែមលីបោកយកប្រាក់3000ដុល្លារនៅថ្ងៃកើតហេតុជួបសម្រាប់បានបាញ់ពីរគ្រាប់សម្រាប់ប្រដាច់ជីវិតលោកកែមលីដោយមួយគ្រាប់ដំបងសម្ដៅចាំក្បាលនិងមួយគ្រាប់ទៀតសម្ដៅកមុនពេលចេញពីហាងស្តាមាតសវនាការពេលនោះក៏បានបញ្ចប់ដោយភាពមិនអស់ចិត្តសម្រាប់អ្នកចូលរួមតាមដានក្នុងបន្ទប់សវនាការមិនអស់ចិត្តក៏ប្រទោសតែវីដេអូផុសតាំងក្នុងសវនាការមិនបានបង្ហាញពីសកម
ដាក់កំភ្លើងផ្ទុះអាវុធនិងរត់គេចតាមផ្លូវតែប៉ុណ្ណោះគូជំរាបថាទន្ទឹមនឹងការប្រកាសសារក្រមនេះក្រុមហ៊ុនអាមេរិកាំងឆេវរ៉នដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាតិចនិងត្រូវសម្រេចនៅថ្ងៃទី31ខែមិនិលអំពីការផ្ដល់វីដេអូកាមេរ៉ាសុវត្ថិភាពបង្ហាញពីការបាញ់សម្លាប់លោកបណ្ឌិតកែមលីនៅក្នុងស្ថានីយ៍កាតិចមួយនៅរាជធានីភ្នំពេញការបរិច្ឆេទថ្ងៃ31ខែមិនិលនេះគឺកំណត់ដោយតុលាការសហរដ្ឋអា
ដែលបានស្នើទៅកាន់តុលាការអាមេរិកដើម្បីឲ្យក្រុមហ៊ុនឆាវរ៉ុនបញ្ចេញវីដេអូសវត្ថិភាពពាក់ព័ន្ធទៅនឹងសកម្មភាពគិតកម្មលោកបណ្ឌិតកែមលី ក្នុងលិខិតចេញផ្សាយកាលពីថ្ងៃម្សិលមិញក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់គណៈបកសង្គ្រោះជាតិថាការជ្រើសរើសក្បាលម៉ាស៊ីនគណៈបកតាមរយៈសមាជវិសាមញ្ញកាលពីខែកុម្ភៈកន្លងទៅគឺផ្ទុយទៅនឹងលក្ខន្តិកៈរបស់គណៈបកខ្លួនឯងការជ្រើសរើសប្រធាននិងអនុប្រធានខុសនឹងលក្ខន្តិកៈដូច្នេះក្រសួងមិនអាចផ្ដល់សុពលភាពបានទេប៉ុន្តែពីនេះក្រសួងមហាផ្ទៃក៏បានស្នើឲ្យបកប្រឆាំងដកពាក្យស្លោក ដូមេឃុំបំរើបៈដាក់មេឃុំបំរើរាជចេញផងដែរព្រោះខុសទៅនឹងច្បាប់រដ្ឋធម្មនុញ្ញនេះបើតាមក្រសួងមហាផ្ទៃសុនមេសាជួនព័ត៌មាន
ប្រកាសសារសិប្រាំពីត្រីពីរជាចំណុចដើមក្រសួងហាផ្ទៃបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិបានអនុវត្តផ្ទុយទៅនឹងលក្ខន្តិកៈខ្លួនឯងហើយក្រសួងមិនទាន់អាចផ្ដល់សុពលភាពដល់បេក្ខភាពប្រធាននិងអនុប្រធានបាននោះទេថ្លែងប្រាប់វិសុបារាំងអន្តរជាតិ RFI ลูกเขียวสุเพชรเนี่ยนอนเปียกระซุ่มหาปฏิรูปเวียเอาไว้ในตัวบ้านต้องการตกอึดฉาดตัดต้นเกียร์อยากเปลี่ยนแต่เกียร์ดำไม่ค้างคือเรืออนุเคราะห์บ้านเลยไปดักบ้านนั่นคือเรือบ้านธรรมดาอย่างนี้วัดเตือนตัวในทางการบ้านไอ้มาต้องการตกต้นโจทย์ที่โกลกเกียร์กันบ้านอนุวัตโกลกเกียร์ในทางการไม่นั่นแหละบ้านไอ้ที่เรื่องยอดเยี่ยมคือสมัยเติมทางการกันเลยนั่นคือมาไอ้ใต้ดาวกวาดคือไอ้ทำทำไปเรียนมึงมันเมื่อ ประกอบต้องอินจังแล้วก็ถึงขวานความต้องได้ยินมือจะต้องการจะกลายเป็นความต้องสมัยสมัยยะท้าประกาศสายสัปปรมปีคือดมรังเอาอนุประเทศคณะป้าสังครัวเจี๊ยดคือลูกกำศข่าเราล้างตัวเชียร์ประเทศในตีคณะได้ลูกซ้อมเรียงสีบานเลียนแหลงขนมระยะเปตจึงดับประบายขายหากคณะป้าเราเชื่อเรื่องอนุประเทศทำไมมวยเจี๊ยดเจนปีคณะกรรมการการในยุ่ดดับใบช่วยการเงียดดอประเทศในตี ហើយនៅក្នុងរយៈពេលលើសដល់8ខែទើបគណៈបកអាចធ្វើសមាសសម្ញដើម្បីជ្រើសរើសប្រធាននិងអនុប្រធានដើម្បីដឹកនាំរហូតទៅដល់ចប់អាណត្តិសូមរំលឹកថាគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មិនិនាបានធ្វើសមាសវិសាមញ្ញផ្លាស់ប្តូរលក្ខន្តិកៈគណៈបកនិងជ្រើសរើសក្បាលម៉ាស៊ីនថ្មីដើម្បីជំនួសលោកសំរងស៊ីដែលបានលៀនលែងប៉ុន្តែការកែប្រែលក្ខន្តិកៈថ្មីក៏ដូចជាការជ្រើសរើសក្បាលម៉ាស៊ីននៅក្នុងថ្ងៃតែមួយនេះគឺ
ដោយសារតែរឿងនេះទេប្រធានស្ដីទីក្រសួងមហាផ្ទៃបានចេញសេចក្តីថ្លែងការណ៍ថាគណៈបកប្រឆាំងត្រូវធ្វើសំណើមកកាន់ក្រសួងមហាផ្ទៃឲ្យទទួលស្គាល់លក្ខន្តិកៈថ្មីសិនទើបគណៈបកអាចជ្រើសរើសក្បាលម៉ាស៊ីនថ្មីដែលមានប្រធានមួយរូបនិងអនុប្រធានបីរូបដោយពេលបច្ចុប្បន្នបាន យ៉ាងណាក៏ដោយរហូតមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិនៅមិនទាន់ឆ្លើយតបនឹងអធិប្បាយយ៉ាងណាចំពោះលិខិតរបស់ក្រសួងមហាផ្ទៃដែលបានផ្ញើទៅកាន់គណៈបក្សនៅឡើយទេប៉ុន្តែការពីពេលថ្មីៗកន្លងទៅនេះលោកសុនឆៃប្រធានក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាការធ្វើសម្មាតវិសម្មាញរបស់គណៈបក្សដើម្បីជ្រើសរើសប្រធាននិងអនុប្រធាននេះ គឺធ្វើឡើងស្របទៅតាមច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបតែវិសោធនកម្មដូច្នេះគណៈបកមិនបានព្រួយបារម្ភនោះទេបើទោះណាក្រសួងមហាផ្ទៃមិនទាន់ផ្ដល់សុពលភាពដល់ក្បាលម៉ាស៊ីនរបស់គណៈបកខ្លួនក៏ដោយក្រៅពីបញ្ហាខាងលើក្រសួងមហាផ្ទៃក៏បានស្នើឲ្យគណៈបកសង្គ្រោះជាតិដកពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជផងដែរបើតាមក្រសួងមហាផ្ទៃពាក្យស្លោកទាំងនេះគឺផ្ទុយទៅនឹងស្មារតីរដ្ឋធម្មនុញ្ញឆ
ដែលត្រូវបានប្រើប្រាស់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាខាងមុខពាក្យស្លោកទាំងនោះត្រួតត្រាសំខាន់ទៅលើជ័យជំនះថ្ងៃ7មករាសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍក្រៅពីវិស័យដ៏ទូលំទូលាយនេះ វាស្លោករបស់គណៈបកកណ្ដាលអំណាចក៏ផ្ដោតទៅលើរបៀបវិរៈផ្សេងទៀតផងដែរដូចជាការការពារសិទ្ធិមនុស្សអភិវឌ្ឍវិស័យកសិកម្មជួយវិស័យសង្គមកិច្ចបង្កើតការងារការពារធនធានធម្មជាតិពង្រឹងសេវាសាធារណៈនិងកាត់បន្ថយអត្រាការប្រាក់ក្នុងវិស័យមីក្រូហិរញ្ញវត្ថុជាដើមជាការក៏សម្គាល់ពាក្យស្លោកទាំង 35របស់គណៈបកកណ្ដាលអំណាចសម្រាប់ឃោសនាបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះភាគច្រើនដោយទៅនឹងពាក្យស្លោកសម្រាប់ការបោះឆ្នោតមុនដែរអ្នកតាមដាននយោបាយមួយចំនួនចាត់ ទុកពាក្យស្លោកទាំងនេះថាមិនសូវទាន់សម័យទេបើធៀបទៅនឹងពាក្យស្លោករបស់គណៈបោះឆ្នោតផ្ដោតសំខាន់ទៅលើតម្រូវការរបស់ប្រជាពលរដ្ឋច្រើនជាងភាពទាន់សម័យ អង្គការគាំពារផ្នែកកុមាររបស់អង្គការសហប្រជាជាតិយូនីសេហ្វនៅថ្ងៃពុធម្សិលមិញនេះបានចេញមុខថ្កោលទោសទៅលើក្រុមហ៊ុនអាមេរិកាំងមួយឈ្មោះអេមប្រូស៊ីលេបដែលបានធ្វើអាជីវកម្មលក់ទឹកដោះម្ដាយពីអ្នកម្ដាយក្រីក្រខ្មែរទៅឲ្យម្ដាយនៅអាមេរិក ការថ្កោលទោសនេះធ្វើឡើងបន្តពីរាជរដ្ឋាភិបាលខ្មែរបានសម្រេចផ្អាកការនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅកាន់អាមេរិកបណ្ដោះអាសន្នកាលពីថ្ងៃច័ន្ទកន្លងទៅនេះវ៉ាន់សុគន្ធារីកា លោកស្រីអ៊ីមែនមូរូកានៅភិរិយរបស់អង្គការយូនីសេហ្វប្រចាំនៅកម្ពុជាបានបញ្ជាក់ថាបរិមាណលើសនៃទឹកដោះម្ដាយគឺគួរតែរក្សាឲ្យមាននៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសក្រីក្រមួយនៅអាស៊ីអាគ្នេយ៍ដែលទីរួចជាច្រើនកំពុងខ្វះសារជាតិចិញ្ចឹមដែលល្អល្អ
ដែលមានការប្រកាសថាមានការបំពានច្រើនលើសលប់ក្នុងចំណោមប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបើតាមអ្នកនាំពាក្យរូបនេះទឹកដោះម្ដាយមិនគួរណាគេធ្វើអាជីវកម្មលើស្ត្រីខ្មែរក្រីក្រសម្រាប់តែប្រាក់ចំណេញនិងគោលបំណងអាជីវកម្មសោះឡើយ ប្រតិកម្មរបស់អង្គការយូនីសេនីបានកាលឡើងនៅចំពេះដែលរដ្ឋាភិបាលកម្ពុជាបានសម្រេចផ្អាកការនាំចេញទឹកដោះម្ដាយទៅកាន់ទីផ្សារអាមេរិកកាលពីថ្ងៃច័ន្ទព្រោះតែខ្លាចស្ត្រីជាម្ដាយមិនបានផ្ដល់អាហាររូបត្ថម្ភគ្រប់គ្រាន់ដល់កូនៗនិងបារម្ភខ្លាចទាក់ទងទៅនឹងការកេងប្រវ័ញ្ចស្រីរៀងរបស់មនុស្សលោកស្រីអ៊ីមែនមូរូកាបានលើកឡើងថាទឹកដោះម្ដាយអាចចាត់ទុកថាជាប្រភេទជាលិកាមួយរបស់មនុស្សវាគឺដូចគ្នាទ
ដែលជាមូលដ្ឋានគ្រឹះនៃសុខភាពល្អនិងសារពាង្គកាយមមួន លោកមកបុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាមិនអាចតាក់ទងសុំការបញ្ជាក់បាននោះទេថាតើនឹងមានការបញ្ឈប់ឬក៏មិនបញ្ឈប់អាជីវកម្មទឹកដោះម្ដាយនេះជានិរន្តរឬក៏យ៉ាងណានោះក៏ប៉ុន្តែការពីមួយសម្ិញលោកបានប្រាប់បណ្ដាញសារព័ត៌មានថាក្រសួងបានបង្កើតគណៈកម្មការមួយដើម្បីពិនិត្យលើបញ្ហានេះមុននឹងធ្វើការសម្រេចចិត្ត តែទោះជាយ៉ាងណាលោកបានបញ្ចេញគំនិតផ្ទាល់ខ្លួនថាការកេងប្រវ័ញ្ចលើសរីរាង្គមនុស្សគួរតែត្រូវបានហាមឃាត់ សូមបញ្ជាក់ថាក្រុមហ៊ុនអាមេរិកឈ្មោះថាអេមប្រូសៀសឡេបគឺជាក្រុមហ៊ុនដែលទទួលទិញយកទឹកដោះម្ដាយពីស្ត្រីខ្មែរក្រីក្រដើម្បីនាំចេញទៅលក់បន្តនៅលើទីផ្សារអាមេរិកហើយនៅពេលនេះក្រុមហ៊ុននេះក៏បានផ្អាកប្រតិបត្តិការរបស់ខ្លួនជាបន្តអាសន្នសិនដែរក្រុមហ៊ុនអេមប្រូសៀសឡេបបានទទួលទិញទឹកដោះម្ដាយក្នុងតម្លៃ 0.5 ខែមីនានេះម្សិលមិញនេះនៅក្នុងស្រុកកំពង់សិលាខេត្តប្រសិទ្ធនុជាប់ព្រំប្រទល់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺហេតុការណ៍នេះកើតឡើងខណៈដែលវងដំរីបានចេញពីព្រៃមករកចំណីហើយបានត្រដុសខ្លួនទៅនឹងបង្គោលខ្សែកាប់អគ្គិសនីធ្វើឲ្យបាក់បង្គោលហើយឆក់ស្លាប់តែម្ដងនេះបើតាមការជួបផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាចេញផ្សាយកាលពីថ្ងៃម្សិលមិញ នឹងផ្ដាំព័ត៌មានអន្តរជាតិនៅប្រទេសអង់គ្លេសមនុស្សប្រាំនាក់បានស្លាប់និងសារសម្ញាក់រងរបួសបន្ទាប់ពីការវាយប្រហារមួយនៅជិតវិមានរដ្ឋសភាកណ្ដាលទីក្រុងឡុងភេរវជនបានធ្វើសកម្មភាពតែឯងដោយបានបើករថយន្តសម្ដៅបំបុករមអ្នកថ្មើរជើងនៅតាមបណ្ដោយចិញ្ចើមផ្លូវលើស្ពានវេស្មីនស្ព័រនិងបានដកកំបិតចាក់សម្លាប់មន្ត្រីប៉ូលីសម្នាក់ថែមទៀតភេរវជនត្រូវបានបាញ់សម្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុប៉ូលីសអង់គ
ពលីអង់គ្លេសបានសម្រេចបាញ់បរិះម្នាក់នោះបន្តពីជននោះបានបើកឡានបុករះអ្នកដំណើរលើស្ពានជាច្រើនអ្នកសម្ដៅឆ្លងចូលក្នុងសភាហើយចាក់សម្លាប់លើមន្ត្រីពលីម្នាក់ទៀតចំណែកពលីដែលបានស្លាប់បាត់បង់ជីវិតម្នាក់នោះមានឈ្មោះថាPC ខេតផាមើអាយុ48ឆ្នាំជាប្តីនឹងជាឪពុកលោកបានបម្រើការងារជាពលីរយៈពេល15ឆ្នាំមកហើយលោកស្រីនាយករដ្ឋមន្ត្រីเทរីសាមេបានហៅការវាប្រហារនេះជាអំពើថោកទាបនិងគួរឲ្យស្អប់ខ្ពើមដែលមិនត្រឹមតែប៉ុណ្ណោះវាថែមទាំងបានវាប្រហារនៃតម្លៃសេរីភាពលទ្ធិប្រជាធិបតេយ្យនិងសេរីភាពនៃការបញ្ចេញមតិផងដែរ នៅថ្ងៃប្រហស្ទី21មីនានេះមេដឹកនាំបារាំងអាល្លឺម៉ង់ដែលធ្លាប់ទទួលរងការវាយប្រហារដោយអំពើភេរវកម្មស្រដៀងគ្នានេះបានប្រកាសផ្តល់ការគាំទ្រដល់ចក្រភពអង់គ្លេសយ៉ាងណាក៏ដោយគេមិនទាន់កំណត់អត្តសញ្ញាណជនរូបបាននៅឡើយទេលោកស្នងការរងនឹងជាប្រធានប្រឆាំងទៅនឹងភេរវកម្មម៉ាករូលេបាននិយាយថាពួកគេអាចស្មានដឹងថាភេរវជនរូបនេះជានរណាហើយគេពិតជាមនុស្សដែលទទួលបានការបំផុសទឹកចិត្តពីពួកខាងអន្តរជាតិដែលអាចជាប់ទាក់ទងទៅ
ហើយក៏បានបង្ខំឲ្យសភាអង់គ្លេសផ្អាកកិច្ចប្រជុំជាបន្ទាន់លោកស្រីនាយករដ្ឋមន្ត្រីបានបង្ខំឲ្យសភាអង់គ្លេសផ្អាកកិច្ចប្រជុំជាបន្ទាន់ ហេតុការណ៍នេះបានបង្ខំឲ្យសភាអង់គ្លេសផ្អាកកិច្ចប្រជុំជាបន្ទាន់លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធេរីសាមេក៏ត្រូវបានគេជំលាស់ចេញភ្លាមៗពីសភាផងដែរឥឡូវនេះសភាទាំងមូលត្រូវបានបិទនិងថិតក្រោមការហុំព័ទ្ធដោយប៉ូលីសនៅហ្វីលីពីនលោកប្រធាននាយកប្រដ័យដោយតាក់តេបានព្រមមាននៅថ្ងៃប្រហោះនេះថាលោកអាចនឹងដាក់ច្បាប់អញ្ញាសឹក ផ្អាកការបោះឆ្នោតដើម្បីឆ្លើយតបទៅនឹងក្តីកង្វល់អំពីលទ្ធិប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់លោកលោកដូចតែកទេបញ្ជាក់ថាលោកកំពុងពិចារណាទាំងវិធានការនៃយុទ្ធនាការដ៏ចម្រូងចម្រាសរបស់លោកដើម្បីលុបបំបាត់គ្រឿងញៀនខុសច្បាប់ក្នុងសង្គមហើយនឹងច្បាប់អញ្ញាសឹកដែលនឹងដោះស្រាយទំហំនៃការគំរាមកំហែងបញ្ហាសន្តិសុខផ្សេងទៀត
កងទ័ពម៉ាឡេស៊ីកំពុងចាប់អារម្មណ៍លើយន្តហោះចម្បាំងរ៉ាហ្វាល់របស់បារាំងនេះបើតាមការបង្ហាប់ឲ្យដឹងពីប្រភពជិតដិតនិងក្រសួងការពារជាតិម៉ាឡេស៊ីនៅថ្ងៃពុធម្សិលមិញនេះយន្តហោះចម្បាំងរ៉ាហ្វាល់អាចស្ថិតនៅក្នុងកិច្ចសន្យាទិញសម្ភារៈយោធារបស់កងទ័ពដែនអាកាសម៉ាឡេស៊ីសប្តាហ៍ក្រោយនេះប្រធាននាយកប្រដ្ឋបារាំងនឹងធ្វើទស្សនកិច្ចនៅម៉ាឡេស៊ីហើយអាចនឹងផ្សព្វផ្សាយលក់យន្តហោ
នៅខេត្តគុនមីងភៀកខាងត្បូងប្រទេសចិនដែលការលោះបានបណ្ដាលឲ្យសិស្សចំនួន6នាក់ស្លាប់និងរងរបួសចំនួន25នាក់ យោងតាមអង្គការតាមដានសិទ្ធិមនុស្សនៅស៊េរីការវាយប្រហារជើងអាកាសមួយរបស់កងទ័ពសម្ព័ន្ធប្រឆាំងពួកអ៊ីស្លាមជីហាតនៅស៊េរីក្រោមបញ្ជាការអាមេរិកបានសម្លាប់ប្រជាជនស៊ីវិលយ៉ាងតិច 33នាក់ក្រសួងការពារជាតិអាមេរិកបានគូបញ្ជាឲ្យដឹងដែរថាកងទ័ពសម្ព័ន្ធនិងបើកការអង្កេតមួយទៅលើការវាយប្រហារតាមអាកាសកាលពីថ្ងៃអង្គារមុននេះនៃបេណាដេតធ្វើសេចក្តីរាយការណ៍ យោងតាមអង្គការតាមមើលសិទ្ធិមនុស្សនៅក្នុងប្រទេសស៊េរីOSDHការវាយប្រហារតាមជើងអាកាសនៅភៀកខាងត្បូងទីក្រុងអូលម៉ាន់ស៊ូរ៉ាទីក្រុងមួយដែលត្រូវតែក្រុមអង្គការរដ្ឋអ៊ីស្លាមនៅរ៉ាកាភៀកខាងជើងប្រទេសស៊េរីបានសម្លាប់ជីវិតប្រជាជនស៊ីវិល31នាក់នេះជាតួលេខបន្តអាសន្នដោយក្រុមអ្នកជួយសង្គ្រោះនៅតែខិតខំស្វះស្វែងតាមរកជនដែលនៅរស់រានមានជីវិតនៅឡើយ អង្គការតាមដានសិទ្ធិមនុស្សOSDHនៅស៊េរីដដែលដែលមានបណ្ដាញព័ត៌មានដ៏ធំធេងបានចោទថាជាការវាយប្រហាររបស់កងកម្លាំងសម្ព័ន្ធកាលពីយប់ថ្ងៃច័ន្ទឆ្លងមកថ្ងៃអង្គារកន្លងមកដោយតម្រង់ទៅលើសាលារៀនមួយកន្លែងស្នាក់នៅរបស់ជនភៀសខ្លួនដែលមកពីតំបន់រ៉ាកាមកពីតំបន់ហូលមនិងអាឡឹក ចំណែកកងទ័ពសម្ព័ន្ធអន្តរជាតិដែលដឹកការវាយប្រហារប្រឆាំងពួកអ៊ីស្លាមជីហាតនៅអ៊ីរ៉ាក់ធ្លាប់បានទទួលស្គាល់កាលពីដើមខែមីនាមុនថាការវាយប្រហារនានារបស់ខ្លួនបានបណ្ដាលឲ្យស្លាប់ប្រជាជនស៊ីវិលយ៉ាងតិច220នាក់នៅក្នុងប្រទេសទាំងពីរគឺនៅក្នុងប្រទេសស៊េរីនិងអ៊ីរ៉ាក់ចាប់តាំងពីឆ្នាំ2014មកក៏ប៉ុន្តែចំពោះក្រុមអ្នកសង្កេតការណ៍វិញតួលេខខាងលើនេះ គឺជាតួលេខដ៏ស្រួចស្ដាងតែប៉ុណ្ណោះលើកពីនេះក្រុមអ្នកសង្កេតការណ៍នៅតែមានការព្រួយបារម្ភយ៉ាងខ្លាំងជានិច្ចពីព្រោះចំនួនជនរងគ្រោះស៊ីវិលនៅតែកើនចំនួនយ៉ាងច្រើនចាប់តាំងពីដើមខែមីនាមករួមទាំងការបាញ់ផ្លោងយ៉ាងសន្ធឹកសន្ធាប់ទៅលើតំបន់រ៉ាកា
ទុំទាំងនេះក្រសួងការពារជាតិអាមេរិកត្រូវបានជួនដំណឹងដែរថាខ្លួននឹងបើកការអង្កេតមួយនៅលើការវាយប្រហារទាំងអស់នេះនេះបើយោងតាមអ្នកនាំពាក្យម្នាក់របស់កងយោធាអាមេរិកនៅថ្ងៃពុធម្សិលមិញ Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krong Prasianuk Nung Kampong Cham 94.5 MHz ប្រិយមិត្តជាទីមេត្រីតទៅនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលខ្ញុំសុផសូមជូនសេចក្តីរាយការណ៍អំពីនាវិភាកសង្គមយល់ថាការបែងចែកការទទួលខុសត្រូវដ៏ធំពីទីស្តីការគណៈរដ្ឋមន្ត្រីទៅឲ្យជំនាញនិងមានការវិវត្តជាវិជ្ជមានក្រោយមកនៅក្នុងនាទីទស្សនាព្រឹត្តិការណ៍កម្ពុជានាងខ្ញុំអមរជនាសូមជូនបទវិភាកអំពីការឃោសនាប្រជាធិបតេយ្យនិងការបោះឆ្នោតនៅកម្ពុជាបន្តមកទៀតគឺជានាទីទស្សនាព្រឹត្តិការណ
ដែលបានឡើងកោតខ្លាំងនៅសកលវិទ្យាល័យបារាំងចំណែកនីតិសាស្ត្រសាព័ត៌មាននៅថ្ងៃនេះជាការទទួលខុសត្រូវរបស់អេងគឹមហុងចុងក្រោយបង្អស់លោកអ្នកនឹងបានស្ដាប់នាទីខ្ញុំនិយាយពីភាសារៀបចំជូនដោយហែលសម្បត្តិ ប្រមុខរដ្ឋបាលកម្ពុជាលោកហ៊ុនសែនបានបញ្ជាក់ច្បាស់ច្បាស់កាលពីម្សិលមិញពីការបែងចែកការងារមួយចំនួនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីឲ្យទៅក្រសួងជំនាញនានាទទួលខុសត្រូវវិញការបែងចែកការងារសំខាន់ដល់ក្រសួងជំនាញដឹកនាំវិញនៅពេលនេះបានធ្វើឡើងបន្ទាប់ពីមរណភាពរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី15ខែមិនិនាកន្លងទៅថ្មី
សូមលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់ញឹមសុផល ជាគោលការណ៍អញ្ញាធរនិងគណៈកម្មការមួយចំនួនដូចជាអញ្ញាធរអប្សរាអញ្ញាធរព្រះវិហារគណៈកម្មការបេតិកភណ្ឌនិងអ៊ុយនីស្កូត្រូវបានបែងចែកទៅក្រោមការទទួលខុសត្រូវរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈគណៈកម្មការផ្លូវដែកឲ្យទៅក្រសួងដឹកជញ្ជូនសមាគមកាយរិទ្ធកម្ពុជាត្រូវដាក់ក្រោមក្រសួងអប់រំក្រុមប្រឹក្សាគណៈវិស្វកម្មកម្ពុជាឲ្យទៅក្រសួងការងារជាអ្នកគ្រប់គ្រងនេះបើតាមលោកនាយករដ្ឋមន្ត្រីហ
ដែលបង្កើនមនុស្សខ្លះនិងឯកឧត្តមប៊ុនឈិនទទួលការងារនេះជំនួសឯកឧត្តមសុខាសម្ដេចវិបុលបញ្ញាសុខាព្រោះការងារនេះជាការងារអន្តរវិស័យមួយហើយដល់តំណាក់រងរវាងការបញ្ជាជាមួយនឹងអង្គការសហប្រជាជាតិផងសម្រាប់អាញាធរអប្សរាចាំបានថាសោកស្ដាយដែលឯកឧត្តមហើយសុផានគាត់ធ្វើរឿងនេះអាញាធរអប្សរាដោយសារវាស្ថិតនៅក្នុងក្របខ័ណ្ឌនៃ កិច្ចតន្ត្រីមួយនឹងក្រសួងវប្បធម៌វិចិត្រសិល្បៈយើងត្រូវប្រគល់អាញាធរអប្សរាឲ្យទៅនៅក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយប្រធានអាញាធរអប្សរាគឺលោកជុកទៀវភឿងសក្តិណាលោកនាយករដ្ឋមន្ត្រីបន្តសម្រាប់អាញាធរព្រះវិហារអាញាធរព្រះវិហារគឺមានប្រធានរួចហើយគឺឯកឧត្តមជុចភឿនប៉ុន្តែមុននេះវានៅចំណុះទីស្អីការគណៈរដ្ឋមន្ត្រី ឥឡូវដើម្បីសុគតភាពរវាងអាញាធរអន្តរជាតិនិងអាញាធររមណីយដ្ឋានធម្មជាតិនៃភាសាប្រវីគឺប្រគល់នៅគ្រឹះស្ថាននេះទៅឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈទៀតដើម្បីឲ្យគេគ្រប់គ្រងមុខងារនេះរបស់ពួកគេអញ្ចឹងទេយកទៅលើការធ្វើបែបនេះត្រូវកែបរិយាកាសមួយនិងកែអនុក្រឹត្យមួយ ជាមួយគ្នានេះលោកបណ្ឌិតមាសនេះអ្នកសិក្សាការអភិវឌ្ឍសង្គមបង្ហាញពីការគ្រប់គ្រងរឿងមួយសំត្រូវហើយខ្ញុំគ្រប់គ្រងសម្ដេចនឹងទីតាំងទៅខ្ញុំមានអារម្មណ៍មិនទុច្ចរិតតាំងពីដើមមកនៅពេលដែលមន្ត្រីជាន់ខ្ពស់ម្នាក់ទទួលបន្ទុកការងារច្រើនពេកណាវាអាចជាការទៅវាអាចធ្វើឲ្យមានចំណោះចោលជាការទៅវាអាចធ្វើឲ្យវាច្រើនពេកទៅទៅណាក៏មិនច្បាស់ថាខ្ញុំច្បាស់អញ្ចឹងការពន្យល់ ទូរទស្សន៍នៃគណៈកម្មការឬក៏ស្ថាប័នជាតិមួយមួយនៅក្រោមក្រសួងសាធារណសុខឲ្យទៅតាមគោលគំនិតវិញខ្ញុំគិតថាជាដំណើរមួយជាផ្នែកមួយនៃការកំណែទម្រង់ដើម្បីកាត់បន្ថយសំណល់ស្ថាប័នរដ្ឋនេះស្វាគមន៍ជាខ្លួនណាហើយបើសិនជាអាចធ្វើកិច្ចការនឹងបានច្រើនទៀតនឹងគិតថាវាជាដំណើរមួយទៀតរបស់ប្រសិទ្ធភាពរបស់ស្ថាប័នរដ្ឋនោះលោកយ៉ាងគំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពនេ
bệnh chạy môi đèn lõ cản hay nhà mình tiếp thua tại với cả bệnh chạy đẹp lý nâng chỉ dù mà hơi nhà mình tiếp để rộng trái thì sẽ cả cái nạ rộng trái nước chuối mình dọa rộng trái được non cá và nước mơ cả ăn vật cả nghĩa của bác thả bánh chẳng nó từ vinh mà thật ra chiếng rộng trái thì sẽ cả cái nạ rộng trái nước chỉ nhớ thôi cả tham gián lần trô vấn đất như thả một đi từ đây nước từ lơi từ xuống từ cái chuối cái càng dọa rộng trái từ lơi cái cả ăn nâng về thật ra chiếng rộng trái thì sẽ cả cái nạ rộng trái do cái cả một thôi luôn ái đã ăn miên lại đá ช่วยตามบ้านทุกเรื่องแค่ลมอ่อนนะเวลาเราไปปัญหาบ้านลูกสอนใจนิยุปฏิบัติสมควรกันในเพียบสังคมกัมพูชาเข้มเมื่อเคยได้เกี่ยวกับตีปีให้แต่รัฐบาลช่วยอุ้มใจนั่นคือปรังไกรใช่ไหมใบใจจะทำแบบจุ่มเงินมือจุ่มนวลในกรมพิเศษการเนี่ยออกตัวทัดในกรมตัวจุ่มเงินมือจุ่มนวลนะเกี่ยวกับโดยที่ตลอดมาอย่างเคยได้เจอเนี่ยทอฟิอันนี้นั่นคือบ้านเราอยู่ในอ้อยทัดในกรมกระทรวงแรงทำปุ๋ย ไอ้การมือยนต์เทียบแต่ว่าเดี๋ยวจังเคยเนี่ยทออัปสรานักปฏิบัติเนี่ยทอแต่ปอนต์ตาคุกรองไปแต่ปอนต์นั่นทำในกรองกระทรวงอัปสรานสัมผัสสัตว์ตาไว้ก็มึงหรือว่าทอมเทียบมันต้องได้จุ่มเลี้ยงเนี่ยที่เราตีนุ่งไอ้เฟอร์แบบไม่คือเวลาใส่ทองท่าแล้วเดี๋ยวชาวไอ้จะเหมือนเตรนเฟอร์อัปสรานจะสลับนักกีฬาเป็นเจนสมัครเกี่ยวไปอ๋อกีฬาเกี่ยวบอกกี้ไปไอ้พวกที่จูรุ่มจุ่มไหนในกรองการนี้ในใครแต่ปอนต์ในหนึ่งวันปะทอนึง ลูกอ้ายสวรรค์ราชสัจจะบทเชียร์สร้างนโยบายตามประกาศเป็นอายุเพื่อการที่เราทำที่ก้อนไว้ในเวลาปฏิทินเช้าวันจันทร์เทวีไรเงี้ยเกิดตามที่ประกาศปฏิทินเช้าสนามมุกของอ้ายอันนี้ยืนในรูปที่เงี้ยอีโอเวอร์เลสรูปที่เงี้ยเรื่องอำนาจที่อัตมาหลอกมีโมดิตี้บุกโผล่ด้วยยอดมิตรใจอยากได้เอกสารยอดมิตรใจการอำนาจได้ใช้ทีมเนี่ยเรียนการสโตร์ช่วยติดตามเพื่อนเพื่อนเพื่อนมันเนี่ยมันอาจารย์ดีการบันทึกการเมืองการ การเรียนการศึกษาไอ้จากเรื่องนั้นก็เป็นตอนนั้นเรื่องนั้นก็อย่างธนาคารมาหอมอยากพูดแต่เอาใจที่สิ่งที่พอที่นั่นเลยจับไอ้อ๋อนะการเรียนการศึกษาขณะเรียนก็เยอะบ้านนะอันที่จริงเรียนอย่างที่การมีการมีความรู้ที่จะรอเรื่องการเรียนนั่นเรียนทุกไอ้ที่เรื่องการศึกษาจะให้จะทำนายดูดวงรัฐบาลการเรียน ในกุญญาบายรัฐบาลหรือผู้สนับสนุนรัฐบาลตามประเด็นละอยู่ว่าเป็นใครอยู่ว่าบางคนคงในเลนี่ยังในขนมนาในกรองในอารมณ์ใจตัวอย่างน่ะอนุกรมวยจำนวนนั่งเตยทัวร์การกายแปรขณะได้เกิดการสำคัญประกอบเอาเตยกระทรวงจุ่มเนียนลูกนิยมรัฐมนตรีฮุนเซนคณะกรรมการเชื่อยูเนสโกกัมพูชานั่งคณะกรรมการเชื่อไปเตะกับพรอนเป็นผู้ลงเตยประกอบเตยเอากระทรวงว่าปะทอนั่งวิจารณ์ศิลปะครบครบนะ กว่านั้นก็จะต้องในใกล้กาบอกกระทรวงน้องให้ไอ้เลิศที่สถาบันน้องหายจะทุกข์กับตะบานเฮ้ยยังเตยแก้อนุกรดใครบอกไปม้วนใครตากระดาปีปอนแบบม้วนที่ใส่ปีกาแบบก้าวคณะกรรมการเชียดไปเตะกับพอดในสัตย์ใจเชื่อจมลอยจมพวกคณะกรรมการกรุบกรองกลางใดก็ตะบกวนจะเอาไอ้ดำส่วนจันทร์จมพวกกรมประชาคณะวิศวกรรมโดยสารคณะวิศวกรรมนี่เวียเชื่อสำนองไปอย่างหา มันไม่กรันแต่เรื่องอุตสาหกรรมหรือเรื่องแรงนั่งทำแบบพูดหรือเรื่องสำนักที่ไปแตะต่อเรื่องรูปบาดเจ็บแต่ปกติเวียมาอ้อยกระทรวงการเงินนักบวชดาวไปเชื่อชีวะเว้ยจังรอนไตรกระทรวงการเงินนักบวชดาวไปเชื่อชีวะไตรกระทรวงก็เตะเตะเลยเรื่องที่แตะต้องแต่หนึ่งประสิทธิภาพการเงินสำคัญได้ประมุขรัฐบาลประกอบเอาไอ้กระทรวงจุ่มเนียนถ้าตาหนุ่มเงียนกาปลายโปรดเชื่อไปจุ่มเนียนอย่างนั้นบรรทออปีเจงพอดปีคณะรัฐมนตรีลูกมันเดินเมียนนี้ในบรรทออนเฮียนซอนใน
ปกติเอาใจใส่ไล่มือเทียบคือเช้าเราอาจจะเป็นโชว์เรื่องมือเทียบที่จะปฏิบัติมือเทียบเคยนะคือเราจะตู้มือตีมือมือจะงับไปห้าเรื่องมือใจเคยการรวมตีดูเกิดต่างออกนี่ไปใจโชว์มือความสมลังมือกระตาของการตีมือเนี่ยเป็นอะไรจะจอมสมัยกระตู้มันไม่ต้องได้กระตู้กระตีเทียบนะช่วยงานเทียบการตัดแทนทำลายกระตีภาษาการนี้บอกลายเรื่องตะปุยนะ จังที่เคยจะลองมาหอยนั่นเคยจะทำทางคลิปให้จังนะแต่ก็เราจะร้ายติดชวนนะก็จะหนึ่งคุยมือชอมือเป็นแต่ตามพฤติกรรมในตัวเด็กที่ข้าไปโจชูกัดจุยจุยเทอร์นี้นะเรื่องบ้าทำไมยิ่งเราไหนเป็นทางอาจจะล็อกปีนึงถึงแล้วคือการจิตตรงนึง
ក៏ប្រចាំគ្នាដល់ពេលអាធានទៅបែកគ្នាឲ្យទៅតាមជំនាញមួយមួយនោះម្នាក់ណាគិតទៅជំនាញបកខ្លួនឯងទេដល់អាស្អីដែលជារឿងរួមមិនសូវជាបានគិតប្រមាណទេបាទលោកសុនជ័យមានជំនឿថាការងាររបស់ក្រសួងជំនាញនឹងមានប្រសិទ្ធភាពជាងមុនប្រសិនបើដាក់ឲ្យដឹកនាំដោយមនុស្សថ្មី ប្រសិទ្ធភាពខ្ញុំគិតថាវាប្រសើរជាងមុនទីមួយទីពីរតើត្រូវពីនិតមើលទៅលើយុទ្ធសាស្ត្រទៅលើសមត្ថភាពឬក៏ការដាក់មន្ត្រីឲ្យចំជំនាញនៅតាមស្ថាប័ននីមួយៗការដាក់មន្ត្រីដែលសមត្ថភាពបើសិនជាដាក់មន្ត្រីមានសមត្ថភាពហើយមានការបំពេញការងារឲ្យការលើកទឹកចិត្តខ្ញុំនៅតែមើលឃើញអំពីការដាក់ធនធានមនុស្សឲ្យចំយ៉ាងហើយបើយកធនធានមនុស្សដែលអាចមកដល់ទៅការទីឯកការនៅអន្តរជាតិហើយយើងត្រូវការនៅពេលស្ថាប័នហ្នឹងទៅ
លោកយ៉ងកំឯងយល់ថាការធ្វើបែបនេះនឹងអាចជួយសម្រួលដល់ការងារនាយករដ្ឋមន្ត្រីនៅពេលដែលគណៈរដ្ឋមន្ត្រីបាត់បង់រដ្ឋមន្ត្រីសំខាន់ដែលជាទីទុកចិត្តរបស់នាយករដ្ឋមន្ត្រីទៅហើយនោះ គឺអាចជួយនាយករដ្ឋមន្ត្រីបានច្រើននៅក្នុងការតាមដានគ្រូបណ្ឌិតនៅកិច្ចការងារដែលអនុវត្តនៅក្រសួងនានានឹងហើយនឹងអាចបលជួននាយករដ្ឋមន្ត្រីក្នុងការកែលម្អនៅការងារមួយចំនួនដែលវាមិនដំណើរការបានល្អប្រសើរបាទការធ្វើបែបនេះគឺបានន័យថាមានអនុវត្តនិងអ្នកដើរតួនាទីជាអ្នកគ្រូបណ្ឌិតនឹងអានឹងកន្លែងនេះគេថាជា ตัวนี้ที่มูลอ้อให้ได้มันเพื่อให้ดำเนินการนั้นมีการเตรียมตัวขึ้นนี้ให้มันมีการจัดการขึ้นนี้ว่าโดยขึ้นนี้ได้ลูกศาสตราจารย์ไอ้สวรรณราเมื่อขึ้นท่ายุทธการนี้หนึ่งช่วยสำราญบรรทุกการเงี้ยนิยมรัฐมนตรีอย่างประกอบสวรรณราเมื่อขึ้นท่ายุทธการนี้หนึ่งช่วยสำราญบรรทุกการเงี้ยนิยมรัฐมนตรีอย่างประกอบสวรรณราเมื่อขึ้นท่ายุทธการนี้หนึ่งช่วยสำราญบรรทุกการเงี้ยนิยมรัฐมนตรีอย่างประกอบสวรรณราเมื่อขึ้นท่ายุทธการนี้หนึ่งช่ว
ហើយនៅទីកន្លែងសាធារណៈការពំនាំទៅតាមវិញ្ញាណក៏វាបានផលិតដែរអញ្ចឹងអាចការទៅទេយើងត្រូវចាត់លេខយុរ៉ុនត្រៃគឺបើសិនយុរ៉ុនត្រៃអត់ទេត្រូវជួយជំនាញយកទៅខុសត្រូវជួយយុរ៉ុនត្រៃទៅរែកគុណណាហើយទីការគុណសាមិនអស់យុរ៉ុនត្រៃដែលអរប្រងព័ត៌មានទីក្រាក់ជឿនណាដូចបានយុរ៉ុនត្រៃចូលអានទៅតាមវិញ្ញាណលោកអាចថានឹងឲ្យយុរ៉ុនត្រៃជួយស្ដារឡើងវិញទីការទៅអស់ហើយនេះទីការទៅជួយជំនាញយុរ៉ុនត្រៃទ
ដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណភាពតាមតម្រូវការរបស់លោកអ្នកសហគមន៍សារីរៀងខ្មែរលោកបន្លែផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ0730 2940 9540និង ទឹកគូនឹងត្រីយ៉ាងណាការឃោសនាប្រជាភិថុតក៏ជាគូនឹងការបោះឆ្នោតយ៉ាងនោះដែរខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់គេរំពឹងថានឹងបានលើការឃោសនានយោបាយបែបប្រជាភិថុតកាន់តែច្រើនឡើងច្រើនឡើងប៉ុន្តែយ៉ាងណាក៏ដោយរបៀបឃោសនាដូចនេះទំនងជាលែងសូវមានឥទ្ធិពលទៅលើពលរដ្ឋខ្មែរម្ចាស់ឆ្នោតទៀតហើយខណៈដែលការយល់ដឹងរបស់ពួកគាត់កាន់តែមានការរីកចម្រើនឡើងសូមបញ្ជាក់ស្ដាប់បទវិភាគរបស់នាងខ្ញ
ងថ្មីទេសម្រាប់កម្ពុជានិងប្រទេសនានានៅជុំវិញពិភពលោកការឃោសនាប្រជាធិបតេយ្យកើតមានជាយូរមកហើយគ្រាន់តែថាវាមានកម្រិតខុសៗគ្នាអាស្រ័យទៅលើការរីកចម្រើននិងការយល់ដឹងរបស់ពលរដ្ឋនៃបណ្ដាប្រទេសទាំងនោះតែប៉ុណ្ណោះចំណែកនៅប្រទេសកម្ពុជា
ដែលគេសង្កេតឃើញថាការកោសនានយោបាយប្រជាធិបតេយ្យនៅតែមានប្រជាប្រិយភាពនៅឡើយនៅក្នុងចំណោមអ្នកនយោបាយខ្មែរជាពិតលំលោមអន្តរជាតិនិងការសន្យាផ្សេងៗរបស់អ្នកនយោបាយដើម្បីឲ្យប្រជាជាតិឆ្នោតជឿជាក់និងបោះឆ្នោតឲ្យទន្ទឹមគ្នានោះក៏មានផងដែរការប្រាពាក្យពេចន៍វិប្រហា បន្តបង្អាក់គ្នាទៅវិញទៅមករវាងអ្នកនយោបាយគំរាមសម្លុតបំផិតបំភ័យនៅពេលការបោះឆ្នោតខិតជិតចូលមកដល់ជាង30ឆ្នាំមកហើយដែលអ្នកនយោបាយខ្មែររក្សាទម្លាប់ធ្វើនយោបាយរបៀបនេះនោះក៏ព្រោះតែពួកគេយល់ថាពលរដ្ឋខ្មែរដែលក្រីក្រខ្វះការអប់រំនិងដែលឆ្លងកាត់ការរស់នៅញោមញីដោយសង្គ្រាមស៊ីវិលអស់ជាច្រើនទសវត្សរ៍មកនោះនៅតែមានជំងឺគ្របខ្លាចបាក់ស្បាតនិងឆាប់ជឿការបញ្ចុះបញ្ចូលលំលោមក៏ដូចជាការសន្យាផ្ស
ដើម្បីអូសទាញពលរដ្ឋម្ចាស់ឆ្នោតឲ្យធ្លាក់ចូលទៅក្នុងអន្តរនយោបាយដឹកនាំរបស់ពួកគេ ខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់គេរំពឹងថានឹងបានលើការឃោសនានយោបាយបែបប្រជាភិបាលកាន់តែច្រើនឡើងច្រើនឡើងប៉ុន្តែរបៀបឃោសនាដូចនេះទំនងជាលែងសូវមានឥទ្ធិពលទៅលើប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតទៀតហើយលែងសូវមានឥទ្ធិពលព្រោះខុសពីការស្មានរបស់អ្នកនយោបាយប្រជាប្រិយប្រជាឆ្នោតមានការយល់ដឹងកាន់តែច្រើនឡើងនិងចេះបែងចែកបានយ៉ាងច្បាស់ រវាងសន្តិយោបាយបែបប្រជាភិបាលនិងសន្តិយោបាយដែលមានខ្លឹមសារពិតប្រាកដនោះក៏ប្រតែពលរដ្ឋខ្មែរបានងាកមកចាប់អារម្មណ៍និងតាមដានស្ថានភាពនយោបាយកាន់តែច្រើនឡើងតាមរយៈប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដែលមានលក្ខណៈកាន់តែចម្រុះឡើងក្តី ឬតាមរយៈបណ្ដាញសង្គមដ៏លឿនរហ័សនិងសម្បូរបែបក្តី ដូច្នេះចង់រឿងមិនចង់អ្នកនយោបាយខ្មែរគួរតែពិចារណាឡើងវិញអំពីសារនយោបាយបែបប្រជាធិបតេយ្យរបស់ខ្លួនទាំងការឃោសនាបំផ្លើសបំភ្លៃដើម្បីការគ្រប់គ្រងពីប្រជាពលរដ្ឋក៏ដោយនិងទាំងការឃោសនាគំរាមបំភ័យលើគូបដិបក្ខក៏ដោយការឃោសនាបែបប្រជាធិបតេយ្យនៅក្នុងសង្គមមួយដែលការយល់ដឹងរបស់ពលរដ្ឋរីកចម្រើនដូចទៅហើយនោះមិនត្រឹមតែមិនអាចទាក់ទាញការគ្រប់គ្រងពីម្ចាស់ឆ្នោតបានទេវាថែមទាំងធ្វើឲ្យអ្នកនយោបាយខ
នយោបាយនោះតែម្ដងនៅពេលដែលពួកគេមិនអាចបំពេញតាមការឃោសនាប្រជាភិបិតរបស់ខ្លួនបានទន្ទឹមគ្នានេះការប្រាពាក្យពេចន៍វាយប្រហារបន្តបង្អាប់ជាប្រមាថគ្នាដោយភ្លេចកិច្ចពិក្រមសិលធម៌របស់អ្នកនយោបាយក៏ជាបញ្ហាគួរឲ្យយកចិត្តទុកដាក់កាត់បន្ថយផងដែរ នយោបាយខ្មែរគួរតែបង្ហាញអរិយាប័ត្រនិងបទពិសោធន៍ចាស់ទុំក្នុងការធ្វើនយោបាយតាមរយៈការប្រកួតប្រជែងដោយស្មារតីភាពយុត្តិធម៌និងមានសីលធម៌អ្នកនយោបាយខ្មែរគួរតែប្រកួតប្រជែងគ្នាដោយយកគោលនយោបាយជាមូលដ្ឋាននិងបីតាទៀងការគ្រប់គ្រងពីម្ចាស់ឆ្នោតជាជាងសមត្ថភាពធ្វើប្រជាភិបិតពិសេសនៅក្នុងបរិបទមួយដែលពលរដ្ឋបានយល់ដឹងពីល្បិចកលទាំងនោះរួចអស់ទៅហើយដោយឡែកសម្រាប់ពលរដ្ឋម្ចាស់ឆ្នោតវិញការយល់ដឹង
ដែលបានសន្យាជាមួយម្ចាស់ឆ្នោតដើម្បីផលប្រយោជន៍ជាតិពិតប្រាកដ ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ វិស័យ បារាំង RFI ទស្សនៈព្រឹត្តិការណ៍ពិភពលោក បន្ទាប់ពីរងភេរវកម្មមួយហើយមួយទៀតកណ្ដាលទីក្រុងប៉ារីនិងពាក្យថាប្រឈមនិងគម្រាមកំហែងភេរវកម្មលាន់ចេញស្ទើរគ្រប់មាត់មកសាកលវិទ្យាល័យបារាំងបានចាប់ពង្រីកមុខវិជ្ជាជំនាញថ្មីក្នុងផ្នែកសន្តិសុខនិងចារកិច្ចការបើកជំនាញថ្មីកាន់តែច្រើនឡើងច្រើនឡើងនេះគឺដើម្បីបំពេញបំណងស្រេកឃ្លានចង់ដឹងរបស់និស្សិតផងនិងដើម្បីបំពេញតម្រូវការរបស់រដ្ឋផងយើងសង្ឃឹមជូនសេចក្តីបញ្ជូន
ជានិស្សិតច្បាប់និស្សិតផ្នែកវិទ្យាសាស្ត្រនយោបាយវិទ្យាសាស្ត្រសង្គមឆ្នាំទី2ឆ្នាំទី3នៅឡើយក៏ប៉ុន្តែពួកគេចង់ធ្វើជាមនុស្សមានប្រយោជន៍និងបានសមត្ថភាពចូលបម្រើយោធាក្នុងនាមជាទ័ពបម្រុងខ្លះរៀនចាប់បរិញ្ញាទៅហើយបានទៅចុះឈ្មោះរៀនបន្តអនុបណ្ឌិតដើម្បីបានក្លាយជាជំនាញនៅក្នុងជំនួសប្រដាប់អាវុធលក្ខណៈប្រឈមមុខនឹងការគំរាមកំហែងពីរយៈកម្មយុវជនបារាំងកាន់តែច្រើនឡើងច្រើនឡើងបានបង្
តើនេះគឺជានិន្នាការថ្មីមែនទេសម្រាប់អតីតនាយករងទីភ្នាក់ងារចារកិច្ចនៃនាយកដ្ឋានស្នើសុខផ្ទៃក្នុងជាតិនិងជាសាស្ត្រាចារ្យវិលក្មិននៅវិទ្យាស្ថានវិទ្យាសាស្ត្រនយោបាយក្រុងប៉ារីសជាងពលដល់ល្បីល្បាញហើយការភេរវកម្មទីក្រុងប៉ារីការពីថ្ងៃទី13វិច្ឆិកាបានដាក់កន្ត្រាក់សតិយុវជនបារាំងឲ្យផ្ដើមត្រិះរិះពិចារណាថាតើត្រូវធ្វើដូចម្ដេចទើបមានប្រយោជន៍សម្រាប់សង្គមប្រឈមនឹងការគំរាមកំហែងភេរវកម្ម តាំងពីមានហេតុការណ៍ភេរវកម្មនោះមកចរន្តនៃការដាក់ពាក្យសុំចូលបម្រើកងទ័ពបម្រុងដោយស្ម័គ្រចិត្តបានកើនឡើងទ្វេដងបើប្រៀបធៀបទៅនឹងឆ្នាំ2014ពេលភ្នាក់ងារចារកិច្ចទៅធ្វើបទបង្ហាញនៅក្នុងសាកលវិទ្យាល័យនៅតាមសាលារៀនសិស្សនិស្សិតបានចូលមកត្រង់ត្រាប់ស្ដាប់យ៉ាងណែនណាស់និងបានប្រុងប្រយ័ត្នជាបំផុតម្យ៉ាងវិញទៀតក្រៅអំពីការស្ម័គ្រចិត្តចូលបម្រើទាហានរដ្ឋាភិបាលក៏បានបើកយុទ្ធនាការជ្រើសរើសប៉
នៅក្នុងប្រសួងមហាផ្ទៃក្នុងនោះ1100កន្លែងសម្រាប់សេវាចារកិច្ចនិងរហូតដល់ឆ្នាំ2018ក្រសួងការពារជាតិត្រូវការជ្រើសរើសទីហានប្រាំបីរយនាក់នៅខាងនាយកដ្ឋានសន្តិសុខផ្ទៃក្នុងទូទៅក៏មានការជ្រើសរើសបុគ្គលិក600នាក់ក្នុងមួយឆ្នាំដើម្បីធ្វើយ៉ាងណាឲ្យនៅឆ្នាំ2019ចំនួនភ្នាក់ងារចារកិច្ចឡើងដល់700នាក់ ទីផ្សារការងារដែលកាន់តែបោកចំហកាន់តែធំទៀតនោះគឺការទទួលអ្នកឯកទេសផ្នែកទូរគមនាគមន៍ព័ត៌មានវិទ្យាបច្ចេកទេសជាន់ខ្ពស់វិស្វករអ្នកវិភាគកូដគ្រីបតែតេតតងទៅនឹងសន្តិសុខនិងសុវត្ថិភាពបើចេះភាសាដ៏កម្រទៀតដូចជាភាសារុស្ស៊ីចិនអារ៉ាប់ឬក៏គ្រឹមភាសានៅក្នុងតំបន់មានចំនួនទៀតគឺកាន់តែប្រសើរនិងជាសេចក្តីត្រូវការច្រើនចេញពីសាលាពីមហាវិទ្យាល័យជាមួយនឹងបរិញ្ញាបត្របឋមមែន តែបើមានឯកទេសផ្នែកសន្តិសុខអ៊ីនធឺណិតឬក៏ជាវិស្វករវិទ្យាតាមិនត្រឹមតែជាចំណាប់អារម្មណ៍របស់ភ្នាក់ងារសន្តិសុខជាតិទេតែថែមទាំងបានទទួលប្រាក់ខែប្រាក់បៀវត្សខ្ពស់ទៀតទឹកចិត្តពលរដ្ឋក៏មានតម្រូវការរបស់រដ្ឋក៏ធំសូម្បីតែសេវាកម្មឯកជនក៏ត្រូវការជំនាញសន្តិសុខនិងសុវត្ថិភាពដែរហេតុដូច្នេះហើយបានជាសកលវិទ្យាល័យបារាំងចាប់ផ្ដើមផ្ដួចផ្ដើមបង្កើតនិងបង្កើនមុខវិជ្ជាជំនាញផ្នែកការពារនិងសន្ត
នួន 67 ចំនួនលើក្នុងនោះ25គឺជាមុខវិជ្ជារបស់អ្នកសិក្សាផ្នែកវិទ្យាសាស្ត្រសង្គមនៅសាកលវិទ្យាល័យច្បាប់ឬក៏នៅវិទ្យាស្ថាននយោបាយស្ងពោជាដើមនេះបើតាមការរៀបរាប់លម្អិតរបស់នាយកបំពាក់បំពន់នៃវិទ្យាស្ថានជាតិយោធាជាន់ខ្ពស់ មានន័យថានៅពេលនេះមហាវិទ្យាល័យសាកលវិទ្យាល័យបានចាប់ផ្ដើមគិតគូរពង្រីកជំនាញណាដែលអនុញ្ញាតឲ្យសិស្សនិស្សិតអាចតម្រង់ទិសនិងសម្រួលខ្លួនទៅលើផ្នែកច្បាប់សន្តិសុខផ្ទៃក្នុងច្បាប់សន្តិសុខហិរញ្ញវត្ថុនិងនយោបាយការពារជាតិសារធារណៈសុវត្ថិភាពអ៊ីនធឺណិតការចាត់ចែងហានិភ័យចារកិច្ចនិងការសងវិបត្តិកម្មវត្ថុរបស់សាកលវិទ្យាល័យគឺបំពាក់បំពន់និស្សិតឲ្យក្លាយទៅជាបុគ្គលិកជាន់ខ្ពស់ មានសមត្ថភាពអាចយល់ភាសាវិស្វករនិងល្បែងល្បងបច្ចេកទេសនៃសុវត្ថិភាពដែលបារាំងនៅមានការខ្វះខាតធនធានមនុស្សខ្លាំងណាស់ក៏ប៉ុន្តែទម្រង់បំពាក់អំពន់បានតើអាចជាការយឺតពេលបន្តិចទេទីផ្សារការងារបែបនេះក៏អាចឆាប់រួមតូចទៅវិញដែរពីព្រោះថាអ្វីៗវាអាចប្រែប្រួលលឿនទៅតាមស្ថានភាពនយោបាយបើនយោបាយធូរស្រាលពេលនោះទីផ្សារសន្តិសុខសុវត្ថិភាពក៏លែងសូវទាក់ទាញដែរ ដាវិជាបរាង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកទេសនាសាព័ត៌មានទេសនាសាព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃប្រហោះនេះគឺជាការទទួលខុសត្រូវរបស់អេងគឹមហុងសូមអញ្ជើញស្ដាប់ដូចតទៅ
មានប្រធានរឿងសំខាន់ពីរដែលកាសែតប្រជែងគ្នាចុះផ្សាយនៅព្រឹកថ្ងៃទី23មិនិនានេះភ្នំពេញពលឡើងចំណងជើងលើក្របមុខថាលោកហ៊ុនសែនប្រតិកម្មការធ្វើអត្ថាធិប្បាយខុសលើការរុះរើគណៈរដ្ឋមន្ត្រីនៅក្នុងសំណេរដែលវែងគូសមរបស់ខ្លួនភ្នំពេញពលបានហៅការលើកឡើងរបស់លោកហ៊ុនសែន ជាប្រតិកម្មយ៉ាងខ្លាំងទៅលើលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីដែលបានធ្វើអត្ថាធិប្បាយខុសឆ្គងដោយមិនមានការរុះរើទូនាទីនិងមុខតំណែងសំខាន់មួយចំនួនដែលធ្លាប់គ្រប់គ្រងដោយលោកសុកអានក្រោយទទួលមរណភាព តែសម្រាប់កាសែតខេមបូឌៀដេលីវិញបានហៅប្រតិកម្មរបស់លោកហ៊ុនសែនគឺជាការកែពាក្យសម្ដីរបស់អ្នកនាំពាក្យរដ្ឋាភិបាលម្នាក់ដែលបានលើកឡើងនៅសប្តាហ៍នេះថាមុខតំណែងរបស់លោកសុកអាននៅតែរក្សាទុកដដែលដេលីក៏បានសុំប្រតិកម្មពីលោកផៃស៊ីផានដោយលោកបានលើកឡើងថាមិនមានភាពអាម៉ាស់ទេប៉ុន្តែផ្ទុយទៅវិញលោកមានតែអរគុណចំពោះដំបូន្មាននេះ តែយ៉ាងណាក៏ដោយសម្រាប់កាសែតថ្មីថាមនៅក្នុងប្រធានបទដូចគ្នានេះដែរมันបានភ្ជាប់ករណីលោកហ៊ុនសែនប្រតិកម្មការលើកឡើងរបស់លោកផៃស៊ីផានទៅជាមួយទេកាសែតមួយនេះបានបញ្ជាក់ច្បាស់ថាស្ថាប័នមួយចំនួនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សពលោកសុកអានត្រូវបានបញ្ជូនទៅក្នុងក្រសួងជំនាញវិញហើយរដ្ឋាភិបាលនិងរៀបចំកំណែទម្រង់ប្រតិកម្មនិងអនុក្រឹត្យដើម្បីឲ្យស្របទៅតាមច្បាប់ លេបខៃដែរតែមិនបានសម្ដៅឲ្យចំនោះទេគ្រាន់តែស្រង់សម្ដីលោកហ៊ុនសែនថាបានចោទថ្លែងថាឲ្យលោកប៊ុនឈិនជំនួសប៉ុន្តែមិននឹកស្មានសោះថាមន្ត្រីរបស់លោកធ្វើឲ្យមានការភាន់ច្រឡំឡើង ដែលឡាយចម្លែកតែកសារស្មីកម្ពុជាដែលមាននិន្នាការទៅរដ្ឋាភិបាលនៅក្នុងសេចក្តីផ្ដើមរបស់ខ្លួនហាក់ដូចជាទម្លាក់កំហុសទៅលើអ្នកសារព័ត៌មានទៅវិញទើបនាំឲ្យលោករាជរដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មនឹងការលើកឡើងរបស់លោកផៃស៊ីផានយ៉ាងដូចនេះកាសែតស្មីកម្ពុជារាយការណ៍ថាឆ្លើយតបទៅនឹងកំហុសមានការផ្ដោតព័ត៌មានខុសការវិភាគខុសនិងការសរសេរខុសរបស់អ្នកនាំពាក្យអ្នកសារព័ត៌មាននោះប្រមុខរដ្ឋាភិបាលសម្ដេចជ
จมนวลจึงปีการครบครองรบกันอารมณ์ไรเตอากระทรวงแปะปอนวิงได้ไล่ประเทศเรื่องมวยติดได้กระแสประเจนคณีจบสายหนึ่งดารุพิบอย่างโปร่งเปลี่ยนนู้กรณีกรรมการนี้สลับบรรทออปิดตู้หลอดดัดอ้อในขนงรงจะสลับมันเนี่ยหนึ่งระบบปรามปีเนี่ยพนมเปญป้อบานารุพิบกรรมการนี้เนี่ยสำหรับชีบ้านในมณฑลแปดมาตามกระแสเหตุการณ์ในบางการล้างในภูมิดำเนี่ยสังกัดพนมเปญทำไมขันแสนศพขณะได้ปลุกเก้กำปองฮกใบไทยตรังในขนงปาริเวรงจะสำหรับกระแสเดลิเวอร์ในขนงสิกาเดปดาวประบักล้วนบานนอมอารามเนี่ยอันเอาอิตาสทัศน์ในขนงเหตุการณ์อุทาจมหายเจงปีล้อลางกำลังบานตู้ปังตะลักกะเอาเลสังกัดเลือปลุกกวดขณะได้ปลุกเก้กำปองตัวดูตีนหาไทยตรังดารุพิบโดยขึ้นตัวหนึ่งกระแสพนมปิงปอกได้กระแสขมายท้ากับบาริบรับลายท่าฮัดกาตู้ลอจมหายกับดาวตึกสำหรับอดขาตู้ห้อจมง่ายมวยรอยเม็ดตามกระแสกรรมการณีได้สลับสนุกนงรุพิบมวยยังอนาถธรรมคือใบกบ้าทะเลคั่วเจ้งปูเวียนหมกไกรกลางปีประเทศเดือนเต็มปีนี้กษัตริย์กบาลน้องพลีจบสายเรื่องราวเพลงเตียนได้โดยเจ้ากรรมในดำไรสลับได้สาขาชักแสบเพลิงหนึ่งยกตะกับในพนมตาม้าตกกายหยกเจงนี่ประตามพนมปิงปอในจุดเฮียงกรอบมุกระบากษัตริย์พนมปิงปอได้บริการท่าสาวนาการบาลุกแห่งเปิดกาปิงสลไม่มีการรถบรรทังคลั่งเข้าปิดธรรมดาประตามกษัตริย์เกมันเจ้าลูกแห่งเปิดเอาในช่วงไงปีนักกษัตริย์บรรทออปิลูกแห่งเปิดทรอปสัญญาปรับเนี่ยสำหรับลูกจีวิเจดานักกษัตริย์ชูบังอันตรายชิด AFE กำมิธีปอดมีระยะเป็นมวยเมาส์ระบาดจุเยื่อในรัสเซียนี้บานเชียนโจ้ดาตีบรรจับเฮยยังพิมพ์ส่งทายกำนกุลจมปูแพะกระไดพีประบาดอัลลูกระเนียงแต่บานตานันซับกำมิธีปอดมีระบาดจุบังอันตรายชิดตั้งปีดามระหดดาจับเข็มซึมออกกุลวิซาลหนึ่งโรซาดัลบานช่วยสำรวจภายประเจกเตะในเป็นนี้ยังพิมพ์อัมราชนะหนึ่งสักการะในวัชุบังแตงอ้อส่งออกกุลส่งกรุบลี